របស់ប្តី បាទសួស្តីបងប្អូនទាំងគ្នាបាទថ្ងៃនេះដែរយើងអឺ តំណែងបុត្រាក្រុងរាជ គ្មានអីធ្វើទេចឹងវាថតវីដេអូលេង ទុកតែគេបានលុយទេ ហើយផុស TikTok ប៉ុន្តែជីបុលក៏មិនត្រូវគ្នាជាមួយនឹងជូរមកតែ វាមិនជាបញ្ហាអីទេសួស្តីបងប្អូនទាំងគ្នាគេបានលុយទៅជាមហាដូនជីតាដើម្បីឲ្យគេបានជួយដល់វិជ្ជាដីស៊ុនរបស់យើង សម្រាប់តែព្រះជាយល់ឃើញ ឥឡូវយើងចាប់ដើម បងប្អូនគ្នាបាទនេះគឺជាទូរស័ព្ទដៃ វីដេអូលក់ បញ្ជាឲ្យត្រីថាគ្រប់ប្រទេសក្នុងក្របរបស់មនុស្សព្រៃនៅបៃ សេរីស្អីអត់សូវមានលក់នោះហើយនេះសំបកស៊ីមមកវាបាទហើយទូរស័ព្ទដៃនេះដែរថ្លៃមែនទេបាទហូបត្រឹមតែ100,000ទេ តែក៏មាន តែបញ្ជាក់តិចណាទូរស័ព្ទនេះបើសិនជាប្រើជាមួយ Wi-Fi បានតែបើថាប្រើជាមួយនឹង SIM គឺអត់បានទេវានឹងស្ទើរតែបានតែរបស់ឆ្ងាយឆ្ងាយស្ទើរណាយតែបើនៅចិត្តខេត្តអាចណាបានបើនៅឆ្ងាយអត់ទៅណាទេតែតម្លៃត្រឹមតែ100,000ទេបាទដំណើរការធម្មតាតោះតែម្យ៉ាងគឺស្ទើរសេវា បាទគោរពសួស្តីបងប្អូនអរគ្នាបាទនេះគឺជាទូរស័ព្ទដៃ Oppo S11 Pro បាទអានេះប្រភេទអាអាសេរីស្អីអត់សូវមានលក់នោះហើយនេះសំបកស៊ីមមកវាបាទហើយទូរស័ព្ទដៃនេះដែរតម្លៃធូរថ្លៃមែនទេបាទត្រឹមតែ100,000ទេតែបញ្ជាក់តិចណាទូរស័ព្ទនេះបើសិនជាប្រើជាមួយ Wi-Fi បានតែបើថាប្រើជាមួយនឹង SIM គឺអត់បានទេវារៀងស្ទើរតែបានហើយតំបន់ឆ្ងាយឆ្ងាយស្ទើរណាយ ចង់និយាយថាយើងគួរតែបណ្ដេញដូចជាមនុស្សទេពីវិជាទេមើលបងវិវាទទៅតែបន្តគឺមានតែប្រើមធ្យោបាយ និយាយពីនាយករដ្ឋមន្ត្រីថៃពេលនេះគឺកៅអីរបស់គាត់កាន់តែក្តៅមែនទែនឯងបន្ទាប់ពីបានបែកធ្លី រឿងនេះមិនត្រូវបើកចំហទេគឺហើយគឺគឺគាត់មានតាមពីប្រទេសជាកែមួយមក ស្រីបងប្អូនអរគ្នាបាទនេះគឺជា iPhone X បាទហើយអានេះ memory វា256អានេះមកទឹកស្រុកគេសិនណាសំណុំសិន ទេ ស្រីបងប្អូនអរគ្នា តំណាងមិនល្អសំសំខាន់បានទទួលការខាក់បងច្រើនណាស់នេះមានជាមួយពួកបោះបង់អ្នកតាមានដីនេះ បើញៀវទៅ បងណា នេះញៀវគឺលេខទៅសាប់សាប់ចូលខ្មៅលេខនេះតិចតែខ្ញុំលក់តម្លៃខាតទេតាម105រៀលទេបាទ សរសើរខ្ញុំម្ចាស់ពេកហើយតាមខ្ញុំម្ចាស់យើងគ្មានមហាដូនជី សួស្តីបងប្អូនអរគ្នាបាទនេះគឺជា iPhone X បាទហើយអានេះ memory វា256អានេះមកទឹកស្រុកគេសិនណាសំណុំសិនទាំងអស់ប៉ុន្តែ ដេក យើងគិតថា ខ្ញុំលក់ឲ្យភ្ញៀវទៅ យើងចង់បានដូនជី អត់ចេញ ជា បាទ ជាងឲ្យដូនជីអញ្ជើញត្រឡប់ទៅវិញណាអឺមិន បាទ ខ្ញុំចាស់ត្រូវតែត្រឡប់ទៅវិញ វាដូចអាចម៉ាស៊ីនចា មិនបានទេ ចាប់នឹងអាចម៉ាស៊ីន រាជទីទៅយើងសង្ស័យថាពួកយើងរត់តែមាន ពូមើលខ្លាចមីគីឡូវាឆ្លងបើវាឆ្លងអាហ្នឹងអស់តិចទេឥឡូវអត់ចេញបងវានៅយកថាវាបានចេញធម្មតាតែចិត្តថាច់ម្ដងដើមហ្នឹងអត់អត់យល់វា អ្នកនាង បោះមិនឆ្លងទេ ដូនជីជាច្រើនអង្គទៀតផង បាទស្អែកម៉ោង11មក តែរកល្បិចរបស់ មើលមកបាស់ហើយឲ្យអស់ចិត្ត ជំនាញខាងការ ស្រុលដោះហើយ អ្នកនាង បាទ ចង់មានសមត្ថភាពថាព្រះជាកំពុងតែចង់ដាក់ដូចជាមុនដូនជីវិជ្ជាចំណងនៃការស្និទ្ធស្នាលតាំងពីជួបព្រះជាជាលើកទី1ក្នុងព្រះមហា ជា ដូនជីវិជ្ជាចំណងខាងដូនជីវិជ្ជាបានចាំមកពួកយើងសុខថ្នាក់ផងហើយ មហាដូនជីដូនជីវិជ្ជានិងដូនជីជាច្រើនទៀតកំពុងស្ថិតក្នុងព្រះដំណាក់របស់តាមជាជាដំណាក់លោករានីដូនជីវិជ្ជាដូចជាមកញឹកញាប់ខ្លាំង ស្រីបងប្អូនអរគ្នាឥឡូវយើងកាត់ទូរស័ព្ទមកដើមបានទៀត ពួកគេច្បាស់ទីចង់បាញ់ចែកវិហារទេមហាយើងមិនត្រូវនៅស្ងៀមទេមហា ស្រីបងប្អូនអរគ្នាឥឡូវយើងកាត់ទូរស័ព្ទមកដើមបានទៀតហើយនេះ iPhone 13 Pro Max តម្លៃពិសេសបាទ memory 128 G 100 អញមាននៅក្នុងដំណាក់ព្រះជាយាទេចា 80%ជាងអញ្ចឹងតម្លៃពិសេសឆាត ព្រះជាយាមានបាណីតិចខ្លះ ស្អីបងប្អូនអរគ្នាឥឡូវយើងកាត់ទូរស័ព្ទមកដើមបានទៀតហើយនេះ iPhone 13 Pro Max តទៅទី តម្លៃពិសេសបាទ មហាដូនជី memory 128 កំ G ពុងចិញ្ចឹមយកគ្នាក៏បីខ្លាចដល់មហាដូនជីក្នុង និយាយពីនាយករដ្ឋមន្ត្រីថៃពេលនេះគឺ លោកម្ចាស់អាហារដូចជាការចង់ជួបលោកម្ចាស់តើលោកចាំពីទេថារវីអង្គនឹងជាទីនិយាយដឹង ស្អីបងប្អូនអរគ្នាឥឡូវយើងកាត់ទូរស័ព្ទមក ប្រកាសជាមានតកតងរឿងវិញ្ញាណនេះជាមិនខានណាកូនទៅជាមួយពុកទេ ចាមហាដូនជីលោកម្ចាស់យិនគាត់បានអញ្ជើញមកអញ្ជើញគាត់ចូលមកចា ខ្ញុំរីរីបានជួបជាមួយដូនជី គួរសមពេកហើយអញ្ជើញអង្គុយទៅ ឲ្យខ្ញុំសុំទោសផងដែលខ្ញុំមិនបានផ្ដល់ជំនួយអ្វីក្នុងគ្រាមានបញ្ហានេះ អរគុណណាស់ដែលលោកម្ចាស់បាក់អញ្ជើញមក បើថាមិនមែនជារឿងរបស់ប៉ុន្តែខ្ញុំសូមដូនជីដកថយទៅបើដូនជីនៅតែមានផ្ទះជាមួយនឹងព្រះអង្គគឺនាំទៅមកទុកកាន់តែខ្លាំងខ្ញុំជឿថាថ្ងៃណាមួយព្រះអង្គគឺគង់តែស្វែងយល់អំពីសច្ចរិតភាពនៃសេចក្តីល្អដូច្នេះដូនជីគួរតែដកថយមួយជំហានសិនទៅ អរគុណដែលលោកម្ចាស់ជួយផ្ដល់ជាយោបល់ប៉ុន្តែនេះពុំមែនជាបញ្ហាធម្មតាទេលោកម្ចាស់យើង បាទ លោកធ្លាប់មានប្រសាសន៍ថាលោកចង់មានសិទ្ធិផ្ដាច់មុខក្នុងការធ្វើជំនួយក្នុងក្រុមលោក លោកគ្រាន់តែជាអនុដែលខ្ញុំនិយាយទាំងយកចំណាប់ចិត្តពីលោកជីតែទោះមួយខ្ញុំអាចរកទៅការដកសម្បត្តិ ចុះហេតុអីក៏លោកចុះចូលជាមួយប៊ូអ៊ីដូសុកចិត្តបាច់ក្នុងដាក់ក្រុមកលសម្ព័ន្ធរបស់លោកខ្ញុំជឿថាលោកចាប់អារម្មណ៍តែចំពោះការរកស៊ីប៉ុណ្ណោះ រឿងហ្នឹងណា អ្វីដែលលោកចង់បានខ្ញុំអាចជួយបានហើយផលតបស្នងនោះបានលោកព្រមទីបើខ្ញុំទទួលលោកធ្វើជាដៃគូរបស់ខ្ញុំនោះ គួរចាប់អារម្មណ៍ដែរពីមួយចង់បានគួរជាដៃគូរបស់គេ តែតែគាត់ខ្លាចចេញការចាប់អារម្មណ៍ពួកយើងអាចមានខ្លះទាំងអស់ខ្ញុំគិតថាយល់ល្អពួកគួរតែដកខ្លួនចេញពីរបៀបរវាងដូនជីនិងព្រះអង្គទេ គេថាចំនួនកាន់តែខ្លាំងនាំមិនទៅផលចំណេញ ដល់ចង់ទៅផ្ទះមើលមកមកអត់ទៅចាំទៅផ្ទះបាច់ទៅឆ្លើទេពុំហើយគួយកាហ្វេទុកឲ្យព្រៀ តែ ប ខ្លាចប្រសាសន៍ពេកហើយ ព្រះបុត្រាគ្រប់ថ្នាក់បន្តិចទទួលបានប្រែង សិននិយាយទៀតទៅ អូនេះសញ្ញាថ្មីអូនថ្មីយើង អានេះដូចហ្គេមទូអញ្ចឹងបង ហ្នឹងហើយអូនដូចហ្គេមទូចំណតកៅជាងអញ្ចឹង នេះខ្ញុំមកអាហ្នឹងមកអាហ្នឹងលេងសប្បាយហ្មងហើយអានេះបងលេងជាមួយម៉ាស៊ីនកុំព្យូទ័រក្រុមនេះហ្នឹងឯងបង នេះអូនលេងជាមួយដុំចរានយើងនេះតែតូចប៉ុណ្នេះតើអូនយើងគ្រាន់តែត្រូវការទូទូឬ monitor ដែលមាន HDMI អូន ជឿបងវាតែក្នុងប៉ុណ្ណឹងលេងហ្គេមបាន បងនិយាយខ្ញុំមានការធានាជូនតាមតែអូនបើយកទៅ play អត់កើតអត់កើតយើងដល់លុយជូនវិញណា អត់អី ហើយយើង វារួមដល់តែជាមួយ monitor ដែលមាន HDMI លេងបាននេះការ សនយូរមែន